គឺគាត់អត់បាត់បង់ទាំងស្រុងទេចានេះគឺខ្ញុំលើកមកនិយាយចឹងណាពីការលាក់គីប៉ុន្តែខ្ញុំយល់អឺអាជីវកម្មនៅតាមខេត្តគឺពួកគាត់មានការជំពាក់ច្រើនចាអ្នកខ្លះគិតពីអីគេអឺមិត្តភាពទៀតអត់ជំពាក់ឈប់និយាយរកគ្នាបងដែរមានចឹងអត់ចាហ្នឹងហើយអឺអញ្ចឹងគឺវាមើលទៅតាមស្ថានភាពស្ថានភាពរបស់យើងដែរតើកន្លែងដែលបងលក់ហ្នឹងគឺវាមិនប៉ុន្តែអឺបើជំពាក់ហ្នឹងយើងកុំគួរតែមានទេត្រូវអត់យើងខ្ញុំគិតថាវាអត់អាចកាត់បន្ថយទាំងស្រុងទេប៉ុន្តែសូមឲ្យកាត់បន្ថយយើងអត់អាចកាត់ផ្ដាច់ទាំងស្រុង100%ប៉ុន្តែសូមឲ្យបងកាត់បន្ថយនៅក្នុងការលក់ជំពាក់អញ្ចឹងណាបងអ្នកខ្លះគាត់លក់ជំពាក់យូរយូរទៅគាត់ជំពាក់ឲ្យគេយូរយូរទៅគាត់បាត់ថ្លៃដើមគាត់រកថ្លៃដើមរកលែងឃើញគឺគាត់បិទអាជីវកម្មរបស់គាត់ហ្មងអាជីវកម្មរបស់ពួកគាត់ត្រូវខ្សែធនហើយបើសិនជាគាត់លក់ជំពាក់ខ្ញុំសូមលើកទឹកចិត្តឲ្យបងមានកត់ត្រាច្បាស់លាស់ត្រឹមត្រូវមានបញ្ជីមានស្លាកស្នាមត្រឹមត្រូវមានថ្ងៃខែត្រឹមត្រូវចាកុំឲ្យជំពាក់ជំពាក់គេដឹងតែជំពាក់ហើយអត់ដឹងថាគេជំពាក់ថ្ងៃណាអត់ដឹងថាគេជំពាក់លើផលិតផលអីគេខ្លះអត់ដឹងថាចំនួនសរុបនៃគេជំពាក់នឹងប្រមាណគឺអាហ្នឹងវាវនៅក្នុងអាជីវកម្មរបស់យើងហើយចាហ្នឹងហើយអរគុណច្រើនបងសុធាសូមអឺមិញហ្នឹងខ្ញុំសូមទោសដែលសូមនិយាយកាត់ប៉ុន្តែឥឡូវបងអាចបញ្ចេញយោបល់បានសូមទោសបង អត់អីទេអ្នកគ្រូអត់អីអរគុណតែពិតខ្ញុំមិនកាត់អ្នកគ្រូ អត់អីអត់អី បាទខ្ញុំសូមជូនជាយោបល់មួយដែរ ចា បងនិយាយទៅ